ោះចិត្តស្គាល់គ្នាតាម Facebook ណាត់គ្នារួមភេទក្នុងផ្ទះសំណាក់បាន5ម៉ោងពេលបែកគ្នាហើយក៏ផ្ញើរូបអាក្រាតឲ្យខាងសាច់ញាតិនិងមិត្តភ័ក្តិខាងស្រីមើលដែលហេតុការណ៍នេះបានកើតឡើងនៅខាងខាត់កណ្ដាលនៃរីរងគ្រោះនិងជនសង្ស័យបានស្គាល់គ្នាតាមរយៈបណ្ដាញសង្គម Facebook ដែលជនសង្ស័យបានប្រើប្រាស់ account Facebook ឈ្មោះពន្លឺមាសរហូតមានទំនាក់ទំនងជាស្នេហានឹងគ្នាហើយបានព្រមព្រៀងគ្នាឡើងផ្ទះសំណាក់ម្ដុំផ្សារដំកោនឹងបានដេកនៅជាមួយគ្នារហូតដល់5ម៉ោងហើយជនសង្ស័យបានលួចថតសកម្មភាពខ្លួននិងនារីរងគ្រោះក្នុងសភាពអាក្រាតកាយរួមរយៈគ្នាទុកក្នុងទូរស័ព្ទដៃរបស់ខ្លួនប៉ុន្តែក្រោយមកពួកគេក៏ឆ្លុះគ្នាផ្ដាច់ទំនាក់ទំនងនឹងគ្នាជនសង្ស័យខឹងនិងស្រីស្នេហ៍ផ្ដាច់ទំនាក់ទំនងស្នេហាជាមួយខ្លួនក៏យករូបថតអាក្រាតរបស់ស្រីស្នេហ៍ដែលបានឡើងឋានសួគ៌ជាមួយគ្នានោះនៅក្នុងផ្ទះសំណាក់ទៅចែកចាយបរិហាគេជាសាធារណៈធ្វើឲ្យស្រីស្នេហ៍ទ្រាំលែងបាននិងមានការអាម៉ាស់ផងនោះក៏សម្រាប់ចាត់ប្តឹងនគរបាលការិយាល័យព្រំតន់កម្រិតស្រាលនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលធ្វើការចាប់ខ្លួនតែម្ដងករណីដែលចែកចាយរូបថតអាក្រាតកាយរបស់ស្រីស្នេហ៍បានកើតឡើងកាលពីថ្ងៃទី12ខែឧសភាឆ្នាំ2020នៅចំណុចភូមិពីមប្រជុំសង្កាត់ព្រែកអំបិលស្រុកស្អាងខេត្តកណ្ដាលមន្ត្រីនគរបាលការិយាល័យព្រំតន់កម្រិតស្រាលនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលបានឲ្យដឹងថាជនសង្ស័យឈ្មោះង៉ែតសុផាតភេទប្រុសអាយុ36ឆ្នាំមានទីលំនៅក្នុងភូមិតាញោព្រៀមសង្កាត់ត្រៃកោះក្រុងកំពតខេត្តកំពតមុខរបរកម្មករសំណង់ចំណែកនារីរងគ្រោះមានអាយុ32ឆ្នាំមានទីលំនៅក្នុងភូមិពីមប្រជុំឃុំព្រែកអំបិលស្រុកស្អាងខេត្តកណ្ដាលចំណែកវត្ថុតាងដកហូតបានមានទ្រព្យសម្បត្តិដៃមួយគ្រឿងម៉ាកអូប៉ូពណ៌ខ្មៅប្រភពដដាលបានបន្តថាកន្លងមកនារីរងគ្រោះនិងជនសង្ស័យបានស្គាល់គ្នាតាមរយៈបណ្ដាញសង្គម Facebook ដោយជនសង្ស័យបានប្រើប្រាស់ account Facebook ឈ្មោះពន្លឺមាសរហូតមានទំនាក់ទំនងជាស្នេហានឹងគ្នារហូតដល់ថ្ងៃទី16ខែកុម្ភៈឆ្នាំ2020វេលាម៉ោង 10:00 នាទីនារីរងគ្រោះបានណាត់ជាមួយនឹងជនសង្ស័យតាម Facebook ដើម្បីមកផ្ទះសំណាក់ម្ដុំផ្សារដើមកោមិនចាំយីហោនោះទេនឹងបានដេកនៅជាមួយគ្នារហូតដល់5ម៉ោងហើយខណៈដែលដេកនៅជាមួយគ្នានោះជនសង្ស័យបានលួចថតសកម្មភាពខ្លួននិងនារីរងគ្រោះក្នុងសភាពអាក្រាតកាយទុកក្នុងទ្រព្យសម្បត្តិរបស់ខ្លួនរហូតមកដល់ថ្ងៃទី16ខែមេសាឆ្នាំ2020ដោយសារតែជនសង្ស័យឈ្មោះពន្លឺបានប្រើពាក្យសម្ដីមាក់ងាយដល់នារីរងគ្រោះទើបនារីរងគ្រោះព្យាយាមផ្ដាច់ទំនាក់ទំនងស្នេហានិងបានប្លុកលេខទូរស័ព្ទព្រមទាំង account Facebook ដែលធ្លាប់លេងជាមួយគ្នានោះក៏ប្លុកចោលដែរចាប់តាំងពីពេលបែកគ្នាជាមួយស្រីស្នេហ៍រួចមកមកដល់ថ្ងៃទី12ខែឧសភាឆ្នាំ2020ជនសង្ស័យបានឆាតរូបអាក្រាតកាយរបស់នារីរងគ្រោះនោះចូលក្នុង account Facebook របស់ក្មួយប្រុសនារីរងគ្រោះនិងមិត្តភ័ក្តិមួយចំនួនទៀតដោយប្រើពាក្យប្រមាថមើលងាយទៅលើនារីរងគ្រោះទៀតផងរហូតបាយធ្លាយដល់នារីរងគ្រោះទើបដឹងថាជនសង្ស័យចែកចាយរូបអាក្រាតកាយរបស់ខ្លួនក៏ដាក់ពាក្យបណ្ដឹងប្តឹងទៅនគរបាលជំនាញខេត្តកណ្ដាលបានចុះមកធ្វើការស្រាវជ្រាវរហូតចាប់ខ្លួនជនសង្ស័យបានរួចក៏យកមកស្នងការដ្ឋាននគរបាលខេត្តដើម្បីកសាងសំណុំរឿងចាត់ការតាមនីតិវិធីច្បាប់នៅចំពោះមុខសមត្ថកិច្ចជនសង្ស័យបានឆ្លើយសារភាពថាខ្លួនពិតជាបានលួចថតរូបអាក្រាតកាយដែលដេកនៅជាមួយគ្នាជនរងគ្រោះនិងផ្ញើរូបភាពនិងសារជាសម្លេងបរិហាគេទៅឲ្យបងប្អូនមិត្តភ័ក្តិជនរងគ្រោះបានឃើញពិតប្រាកដមែនមូលហេតុដែលសារតែជនរងគ្រោះបានផ្ដាច់ទំនាក់ទំនងស្នេហាជាមួយខ្លួនអត្ថបទនេះខ្ញុំបានដកស្រង់ចេញពី CEN តតងតនឹងបាទរឿងហោះចិត្តស្គាល់គ្នាតាម Facebook ណាត់គ្នារួមភេទក្នុងផ្ទះសំណាក់បាន5ម៉ោងបែកគ្នាក៏ផ្សាយរូបអាក្រាតកាយឲ្យសាច់ញាតិនិងមិត្តភ័ក្តិខាងស្រីមើល